អង្គស្រីត្រូវគ្នាបានទេបើបងសុំទោសអូនហើយស្រឡាញ់គ្នាវិញបានដែរទេតាមបងដឹងមានមិនទុំមាននាងថ្មីអូនក៏នៅស្រឡាញ់បងក៏មិនទាន់ពាក់ព័ន្ធនឹងអ្នកដទៃព្រមទទួលកំហុសឲ្យបងធ្វើអ្វីក៏ព្រមដែរពិតទៅឲ្យបងមើលថែសំជំងឺចិត្តស្រីជួយសងរាល់ការខូចចិត្តលុបលាងកំហុសរបស់ស្រីអភ័យ